ជាកោះនៅក្នុងចំណោមកោះជាច្រើននៅក្នុងខេត្តព្រះសីហនុនេះគឺជាកោះតាគៀវ ជាមួយទឹកសមុទ្រពណ៌ខៀវថ្លា ឆ្នេរខ្សាច់ពណ៌ស ផ្ទាំងថ្មធំៗ និងជាជំរកនៃសត្វសមុទ្រជាច្រើនប្រភេទ អ្នកទៅលេងអាចជិះទូកកំសាន្តជ្រមុជទឹកមើលផ្កាថ្មស្នាក់នៅលើកោះតាមបឹងកាឡូនិងទៅលេងកំសាន្តហក់ទឹកពីច្រាំងថ្មជាដើមសូមចូលរួមលេងកំសាន្តនៅកោះតាគៀវទាំងអស់គ្នា